កាលពីប្រមាណឆ្នាំមុនបើយើងចង់ថតរូបទេសភាពទីក្រុងនៅពេលយប់ឲ្យស្រស់ស្អាតអ្នកប្រើប្រាស់កាមេរ៉ា smartphone ទាំងអស់គឺត្រូវទាមទារឲ្យចេះប្រើនៅមុខងារ Pro Mode ដែលយើងអាចគ្រប់គ្រងនៅពន្លឺដោយយល់អំពី ISO ឬ shutter speed ជាដើមម្យ៉ាងទៀតយើងត្រូវនាំមកនៅជាមួយ tripod ហើយទីតាំងដែលយើងត្រូវថតត្រូវប្រកាសថាអាចដាក់ tripod បានឬក៏អត់ដោយសារបច្ចេកវិទ្យាអភិវឌ្ឍឥតឈប់ឈរ smartphone បច្ចុប្បន្នបានបំពាក់នៅមុខងារពិសេសមួយនៅក្នុងកាមេរ៉ារបស់ខ្លួនគឺ Night Mode Samsung ដែលជាក្រុមហ៊ុនផលិតទូរស័ព្ទមួយដ៏ធំក៏បានអភិវឌ្ឍមុខងារមួយនេះពីមួយចំនួនទៅមួយចំនួនឲ្យកាន់តែប្រសើរនិងមានសមត្ថភាពកាន់តែអស្ចារ្យវីដេអូមួយនេះខ្ញុំចង់ធ្វើការចែករំលែកសម្រាប់ការប្រើប្រាស់មុខងារ Night Mode ទៅដល់អ្នកប្រើប្រាស់ទូរស័ព្ទទូទៅជាមួយ Note 20 Ultra ទោះបីជាមុខងារមួយនេះពឹងផ្អែកទៅលើ software ដែលជួយគ្រប់គ្រងពន្លឺនិងពណ៌ឲ្យស្រស់ស្អាតទៅពេលយប់ក៏ដោយក៏ត្រូវពឹងផ្អែកទៅលើជំនាញអ្នកប្រើប្រាស់បន្ថែមដែរក្រៅតែពីយើងត្រូវរក្សាចំហថតប្រមាណវិនាទីយើងក៏ត្រូវព្យាយាមបត់ដង្ហើមដើម្បីរក្សាលំនឹងឬកាន់តែប្រសើរយើងអាចទប់លំនឹងដៃជាមួយនឹងរបស់ផ្សេងៗដែលនៅក្បែរខ្លួនយើងនោះរូបភាពដែលយើងផលិតចេញមកកាន់តែស្រស់ស្អាតហើយនឹងមានគុណភាពអរគុណសម្រាប់ការទស្សនាវីដេអូខ្លីៗរបស់ខ្ញុំបាទ